បញ្ហាលុយគឺជាបញ្ហាធំបំផុតមួយរបស់មនុស្សយើងទាំងអស់គ្នាណាទាំងអ្នកទាំងអស់គ្នាទាំងខ្ញុំហើយទាំងអ្នកផ្សេងទៀតបាទទោះបីជាទាំងអស់គ្នាកំពុងតែធ្វើការងារអីក៏ដោយបាទធ្វើការងារឲ្យគេក៏ដោយអូស៊ីក៏ដោយកំពុងតែនៅរៀនសូត្រអត់មានការងារក៏ដោយក៏ពួកយើងទាំងអស់គ្នាជួបមួយបញ្ហាធំមួយដែលសង្គមកំពុងតែជួបបាទបញ្ហាហ្នឹងគឺបញ្ហាលុយបាទបញ្ហាលុយហ្នឹងគឺកើតឡើងដោយសារតែយើងទាំងអស់គ្នាអត់សូវមានលុយបាទមែនទេបាទបើសិនតែមានលុយច្រើនប្រហែលជាអាចមានបញ្ហាផ្នែកផ្សេងអញ្ចឹងប៉ុន្តែបញ្ហាធំជាងគេបំផុតដែលប្រឈមជាមួយនឹងបញ្ហានៅក្នុងការរស់នៅរាល់ថ្ងៃគឺបញ្ហាខ្វះលុយបាទលុយអត់សូវចូលចិត្តមកហៅយើងណាបាទអាហ្នឹងហើយគឺជាបញ្ហាហើយបញ្ហាហ្នឹងវាធ្វើឲ្យយើងដេកអត់លក់បាទមានគ្នាយើងច្រើនមែនតើបាទយកឡើងយកសពឃើញតាគេមកគោះទ្វារសុំការប្រាក់គេមកគោះទ្វារគេមកសម្លុតគេមកគំរាមឲ្យយើងបង់លុយដែលគេយើងច្បាក់គេណាអត់មានលុយបង់ការទេអ្នកខ្លះទៅប្រំពេកទៅក៏កើតទៅជា stress ទៅធ្វើការអត់កើតទេបាទរៀនសូត្រក៏អត់មានទឹកចិត្តរៀនសូត្រដោយសារហេតុអីដោយសារខ្លួនឯងកំពុងប្រឈមមួយបញ្ហាគឺអត់មានលុយបាទអត់មានលុយសម្រាប់អ្នកខ្លះធ្វើដំណើរអ្នកខ្លះសម្ហូបអាហារអ្នកខ្លះបង់លុយឥឡូវហ្នឹងយើងនាំគ្នាទិញផ្ទះបង់មលោះច្រើនអញ្ចឹងអាការបង់មលោះហ្នឹងក៏ប្រហែលជាកំពុងតែធ្វើឲ្យយើងនឹងប្រំដេកអត់លក់ពេលយប់បាទហើយអាក្រក់ជាងនឹងទៅទៀតនឹងបាទមានអ្នកខ្លះគឺក្បត់ទំនុកចិត្តរបស់មនុស្សព្រោះតែលុយនឹងទៀតបាទយកលុយគេយកទៅប្រើបាទហើយបកកទៅជាបញ្ហាតែម្ដងអញ្ចឹងវាមានបញ្ហាច្រើនមែនតើតាក់ទងមួយបញ្ហាលុយនឹងអញ្ចឹងបាទខ្ញុំចាប់វីដេអូនេះឡើងជួយដោះស្រាយបញ្ហាគ្នាយើងខ្លះបាទដែលកំពុងតែហត់ទៅលុយហើយលុយហត់គិតបាទលុយអត់ចង់នៅជាមួយយើងឯអ្នកខ្លះបាទហើយយើងខ្លះអាចឆ្ងល់ថាហើយចុះហេតុអីបានជាអ្នកមានអ្នកមានណាគាត់ណាពួកគាត់ណាមានលុយច្រើនណាចូលចិត្តតែទៅនៅជាមួយអ្នកមានអ្នកមានណាហេតុអីបាទបាទគឺដោយសារមានហេតុផលវាអញ្ចឹងធ្វើមិនទៅដើម្បីឲ្យលុយរត់មកយកយើងបាទលុយចូលចិត្តយើងជាងមុនណាបាទតើលុយចូលចិត្តនៅមួយយើងបាទយើងអាចដោះស្រាយអាបញ្ហាលុយនឹងឲ្យវាអស់ខ្លះណាបាទហើយបញ្ហាលុយរាល់ថ្ងៃនឹងវាคล้ายទៅជាបញ្ហាមួយដែលក្តៅគគុកបាទរហូតដល់មានពាក្យស្លោកមួយអ្នកខ្លះដល់ព្រះនិយាយណាលុយមិនអាចទិញសុភមង្គលបានទេបាទមិនមានលុយអាចទិញសុភមង្គលបានទេតែបើខ្វះលុយជីវិតយើងក៏ខ្វះសុភមង្គលដែរពាក្យស្លោកដែរតើអស់គ្នានាំគ្នាភាកច្រើននាំគ្នានិយាយណាបាទអញ្ចឹងព្រោះយើងមើលគឺលុយគឺជាកដាស់ប្រាក់មួយដែលជួយធ្វើឲ្យជីវិតយើងតើអស់គ្នាមានការប្រសើរឡើងវិញមែនទេអញ្ចឹងតើអស់គ្នាគួរតែនាំគ្នារកវិធីណាដើម្បីឲ្យលុយរត់មករយយើងបាទតើទាំងអស់គ្នាទាំងខ្ញុំបាទអញ្ចឹងថ្ងៃនេះខ្ញុំរៀបចំមាន3ចំណុចដើម្បី
បាទជួយជាគំនិតដើម្បីឲ្យលុយអ្នកទាំងអស់គ្នាយើងទាំងអស់គ្នាកើតឡើងបាទអញ្ចឹងទី1គឺយើងត្រូវតែចេះចាយលុយឲ្យត្រូវបាទកុំមើងាយលុយកុំមើងស្រាលលុយបាទកុំចាយឥតគិតយល់ទេយើងទាំងអស់គ្នាត្រូវចាយត្រូវគិតគិតលើអីគិតលើបំណុលអាក្រក់គិតលើបំណុលល្អណាគិតលើអាទ្រព្យណាជាទ្រព្យល្អទ្រព្យណាជាទ្រព្យដែលយើងទិញទៅវាធ្វើឲ្យលុយយើងថយឃើញទេអញ្ចឹងត្រូវតែគិតអាលុយដែលយើងរកបានពីប្រាក់ខែណាឬក៏ពីប្រភពផ្សេងផ្សេងទាំងលំបាកហ្នឹងត្រូវតែនាំគ្នាពិចារណាបាទមិនមែនចេះតែទៅខ្ចីលុយគេទេមិនមែនចេះតែទៅខ្ចីលុយគេដើម្បីទៅទិញអ្វីដែលហឺហាដែលយើងហៅថាវាជាបំណុលអាក្រក់អញ្ចឹងនាំគ្នាស្វែងយល់បន្ថែមអាទិសដៅដែលយើងត្រូវចាយលុយហ្នឹងធ្វើម៉េចចាយឲ្យត្រូវណាចាយគឺចាយលើអាទ្រព្យណាដែលធ្វើឲ្យលុយយើងកើនអញ្ចឹងពាក្យសំខាន់សំខាន់ដែលទាំងអស់គ្នាត្រូវនាំគ្នាសិក្សាគឺវិនិយោគសន្សំផលស៊ីនេះបកកើនចំណេះដឹងអញ្ចឹងសម្រាប់ខ្ញុំវិនិយោគរបស់ដែលខ្ញុំចូលចិត្តតិចបំផុតណាបាទមិនមែនក្អៅទេមិនមែនស្បែកជើងទេមិនមែនឡានទេហើយក៏មិនមែនម៉ូតូដែររបស់ដែលខ្ញុំចូលចិត្តបំពេញបំផុតនៅក្នុងលោកនេះគឺសិភៅខ្ញុំជឿលើការចាយទៅលើសិភៅបាទចាយលុយទៅលើសិភៅចាយម្ដងវាធ្វើឲ្យអាចំណូលរបស់ខ្ញុំវាកើនឡើងណាបាទនេះអានឹងហើយគឺជាអ្វីដែលទាំងអស់គ្នាត្រូវតែនាំគ្នាចាប់អារម្មណ៍បាទទី1ចាយលុយឲ្យត្រូវណាទី2គឺត្រូវតែយកជំនាញចំណូលខ្ពស់ដាក់ខ្លួនបាទតោះគ្នាបានមើលវីដេអូជំនាញចំណូលខ្ពស់ហើយដឹងថាអាជំនាញទាំង6ហ្នឹងណាគឺនឹងធ្វើឲ្យអាចំណូលយើងហ្នឹងកើនឡើងដោយសារហេតុអីគឺលុយចូលចិត្តមកនិយាយរួមរត់មករងពីណាគេក៏ដោយឲ្យតែមានជំនាញចំណូលខ្ពស់ហ្នឹងគឺលុយគឺចូលចិត្តមកនៅជាមួយណាស់បាទហើយតោះគ្នាមើលអ្នកមានភាកច្រើនគឺពួកគាត់សុទ្ធតែមានជំនាញចំណូលខ្ពស់នឹងនៅជាប់ខ្លួនបាទហើយចឹងទេលុយគឺស្មោះជាមួយនឹងមនុស្សណាដែលមានជំនាញចំណូលខ្ពស់អញ្ចឹងតើអ្នកគ្នាត្រូវតែនាំគ្នាហ៊ានណាជំនាញលក់ជំនាញដឹកនាំជំនាញហិរញ្ញវត្ថុជំនាញ franchise ជំនាញអចលនទ្រព្យហើយចុងក្រោយជំនាញដែលខ្ញុំបានបន្តមួយដែរនឹងគឺនិពន្ធសិភៅបាទគឺវាបង្កើតចំណូលឲ្យយើងច្រើននេះជំនាញទាំងអស់ហ្នឹងហ៎ទី3ចុងក្រោយគឺត្រូវតែពួកយើងត្រូវតែមានម៉ាស៊ីនបង្កើតលុយឬក៏ខ្ញុំហៅមកបែបទៀតថាម៉ាស៊ីនបូមលុយបាទពួកយើងឃើញម៉ាស៊ីនបូមដីដូចគ្នាអញ្ចឹងយើងម៉ាស៊ីនបូមលុយនៅពេលតែលុយហោះកាត់ទៅស្រូបយកតែម្ដងបាទលុយរត់អត់រួចទេបាទម៉ាស៊ីនបូមលុយហ្នឹងគឺអាជីវកម្មបាទអាជីវកម្មហើយទៅពេលអញ្ចឹងទៅប្រសិនបើយើងមានម៉ាស៊ីនបូមលុយហ្នឹងអាជីវកម្មហ្នឹងណាបាទគឺនឹងបូមដោយប្រើម៉ាស៊ីនបាទពួកយើងបូមដោយសារដោយប្រើម៉ាស៊ីនបូមដោយប្រើម៉ាស៊ីនហ្នឹងម៉ាស៊ីនហ្នឹងនៅក្នុងម៉ាស៊ីនហ្នឹងគឺមានប្រព័ន្ធអាជីវកម្មហ្នឹងបាទប្រព័ន្ធហ្នឹងធ្វើការទៅគឺនឹងបង្កើនលុយឲ្យយើងច្រើនមែនទែនហើយលុយរត់អត់រួចទេបាទមួយម៉ាស៊ីនអូតូម៉ាស៊ីនអូតូអញ្ចឹងពួកយើងមើលអាជីវកម្មមួយចំនួនដែលគាត់កើបលុយបានច្រើនណាដោយសារហេតុអីគឺម៉ាស៊ីនគាត់ធំបាទម៉ាស៊ីនគាត់ស្វ័យប្រវត្តិ
បើសិនគាត់មានប្រព័ន្ធគ្រប់គ្រងខ្លាំងនៅក្នុងនោះតែពេលអញ្ចឹងណាលុយទោះបីជានៅនោះទៅដល់អាមេរិកអូស្ត្រាលីក៏បូមមកបានដែរបាទបូមមកបានដែរតាមរយៈអីតាមរយៈអាជីវកម្មដែលយើងបង្កើតឡើងហ្នឹងអញ្ចឹងបើខ្ញុំធ្វើវីដេអូច្រើនមែនទែនគឺជំរុញឲ្យបងប្អូនគ្នាចេញបង្កើតអាជីវកម្មបាទអាជីវកម្មហ្នឹងហើយគឺជាម៉ាស៊ីនបូមលុយបាទហើយម៉ាស៊ីនហ្នឹងហើយដែលទាញលុយមកក្បែរយើងបាទទោះបីជាលុយហ្នឹងនៅដល់អាមេរិកក៏អាចទាញមកដល់យើងដែរតាមរយៃម៉ាស៊ីនដែលយើងបូមមកហ្នឹងឃើញទេអញ្ចឹងបងប្អូនគ្នាត្រូវតែធ្វើយ៉ាងម៉េចនាំគ្នាចេញរកស៊ីបាទពួកអីលុយចូលចិត្តនៅជាមួយនឹងអាជីវកម្មបាទហើយមានប្រភេទច្រើនណាបាទអញ្ចឹងម៉ាស៊ីនបង្កើតលុយនេះត្រូវតែជាអាជីវកម្មដែលដោះស្រាយបញ្ហាមនុស្សបាទលុយចូលចិត្តមែនតើបាទលុយមិនមែនចេះតែនៅជាមួយនឹងអាជីវកម្មដែលយើងបង្កើតទេណាបាទយើងបើកន្លែងកាស៊ីណូយើងបើកន្លែងលេងពួកយើងបើកន្លែងកំសាន្តដែលអត់សូវដោះស្រាយបញ្ហាធំមែនតើផងមនុស្សគឺលុយអត់សូវនៅទេបាទអញ្ចឹងពួកយើងមើល Facebook Amazon Apple ពួកយើងឃើញអាជីវកម្មដែលពួកគាត់ធ្វើនេះគឺវាដោះស្រាយបញ្ហាធំធំមែនតើផងមនុស្សហើយតទៅពេលអញ្ចឹងគឺគាត់បូមលុយបានច្រើនឃើញទេអានឹងហើយតែធ្វើឲ្យលុយរត់មករយើងអញ្ចឹងជាសរុបទៅខ្ញុំសង្ឃឹមថាតើអ្នកគ្នានឹងយល់ថាលុយគឺចូលចិត្តនៅជាមួយបណ្ដាគេអញ្ចឹងយើងរៀបចំខ្លួនណាលក្ខណៈបែបនឹងទៅបាទដូច3ចំណុចដែលខ្ញុំលើកខាងលើហ្នឹងខ្ញុំជឿថាលុយនឹងរត់មករកពួកយើង